ខំនៃការតស៊ូរបស់យើងទៅថ្ងៃមុខណាចាក៏ប៉ុន្តែយើងមើលលទ្ធភាពខ្លួនឯងផងមិនមែនថាបំណុលជាការតស៊ូលេងខំតែប្រឹងទិញជាប់គេអត់ការងារធ្វើហើយនឹងអត់កើតទេចាតើអាហារបើសិនជាយើងមានលុយខ្លះខ្លះប្រិមិត្តបើសិនជាយើងអត់មានអត់ទិញអត់ជាប់គេគង់ចាយលុយនឹងអត់ដដែលអញ្ចឹងដល់ពេលយើងមានបំណុលទៅយើងចាយត្បិតត្បៀតហើយយើងខំប្រឹងលើអាមុខចំនួនរបស់យើងបន្ថែមឯងអញ្ចឹងណាអញ្ចឹងទិញដីឡូចាបងរំលោះនៅមហាព្រំ4ចាយើងបង់ទៅតាមលទ្ធភាពរបស់យើងទៅ 20% 40% នៃតម្លៃដីសម្រាប់ព័ត៌មានបន្ថែមតាក់តង07កុដ990 999និងម្សៅតដោះគោហ្វ្រាំងបេបេផ្ដល់ជូននឹងកម្មវិធីពិសេសទៅកាន់អតិជនលោកអ្នកដែលគាត់ទិញម្សៅតដោះគោ2កែបញ្ចុះតម្លៃ 3% ថែមជូនទឹកដោះគោទឹកលេខ3ស្រីរៀងម្ដងនិងប្រតិទិនឆ្នាំ2020ចំនួន1ដុំពតមានបន្ថែមតតង012 8 97 21និងអរគុណទៅកាន់Medphone មាន app ថ្មីដែលឈ្មោះថា Mocha ប្រិមិត្តរបស់យើង download Mocha ដាក់នៅក្នុងទូរស័ព្ទដៃទៅនឹងទទួលបាននូវកម្មវិធីកំសាន្តសម្បូរបែបច្រើនប្រិមិត្តរឿងក៏មានចម្រៀងក៏មានហើយមានគ្រប់ចំនួនគ្រប់វ័យគ្រប់សេះហ្មងចាហើយជាពិសេសទៀតនឹងគឺលោកអ្នកទទួលបានការនិយាយឆ្លើយឆ្លងគ្នានឹង25នាទីរៀងរាល់ថ្ងៃដែលឥតគិតថ្លៃពី Mocha app សម្រាប់ព័ត៌មានបន្ថែមសូមហៅទៅកាន់1777 Medphone កាន់តែជិតស្និទ្ធមន្ទីរពេទ្យចរិយភ្នំពេញចាគឺមានការសហការជាមួយនឹងខាងមន្ទីរពេទ្យចរៃនៅខាងប្រទេសវៀតណាមអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ទៅឆែកសុខភាពចង់ទៅពិនិត្យសុខភាពហើយចង់ជួបជាមួយនឹងវេជ្ជបណ្ឌិតដែលជំនាញមកពីខាងប្រទេសវៀតណាមតែម្ដងគឺប្រិមិត្តរបស់យើងអាចតាក់ទងមួយចរៃបានណាប្រិមិត្តចា៎ហើយអត់ឮសំឡេងទេឮរៀងខ្សោយអឺឮអាចារ្យហ្នឹងឯងគឺហ្នឹងឯងត្រូវការសង្គ្រោះបន្ទាន់អីឡើងទៅវៀតណាមឯងប្រមិត្តតាក់តងទៅចរៃបានព្រោះគេមានការសហការអញ្ចឹងគឺតម្រង់ទៅភ្លឹងតែម្ដងសម្រាប់ពលមានបន្ថែមប្រមិត្តអាចតាក់តងតកម្មទីពេទ្យចរៃភ្នំពេញលេខទូរស័ព្ទ071 856 7777 071 856 7777ឬក៏បងប្អូនអាចអញ្ជើញទៅដល់ទីតាំងដែលផ្ទាល់គឺនៅតាមបណ្ដោយផ្លូវជាតិលេខ1ស្ថិតនៅភូមិតង្ងើសង្កាត់រតខណ្ឌច្បារអំពើរាជធានីភ្នំពេញចាអរគុណតើយើងសូមអានការចូលរួមរបស់ប្រិមិត្តរបស់យើងមកនៅក្នុង comment ចាចាសូមពីខាងបងសុកគង់ចាតែគាត់ថាគ្រាន់តែដាំដើមឈើក៏ខុសដែរមិនគួរសោះអស់លោកអើយចានឹងសុំមួយទៀតពីខាងបងសុផាតបត់ដែលគាត់ថាប្តីខ្ញុំក៏ពាក់នេះរកានឹងដែរក្មួយទិញឲ្យប្តីខ្ញុំចាពិសេសតែប៉ុណ្្នឹងណាលោកគ្រូសាក់សាក់ពាក់ទៅលោកគ្រូចាទៀតចាចាលោកគ្រូពីខាងបងសាលាជាតិក៏ថាអាចារ្យអេពាក្យប៉ិតរីស្លែងតែខ្ញុំចូលចិត្តពាក្យប៉ិតអញ្ចឹងអើគាត់ពូបាក់មកចាលោកគ្រូពីបងអសុគុណគណៈបព្វជិជនបានមិនបានកំចាត់សុំមេត្តាកាប់បន្ថយបព្វពួកនិយមនិងពួករលួយគឺប្រទេសជាតិកាន់តែរីកចម្រើនហើយជឿថាគេនឹងភ្ញាក់ខ្លួនចាជឿថាអញ្ចឹងពីព្រោះបើមិនឆក់ឱកាសពេលហ្នឹងណាពីព្រោះឥឡូវហ្នឹងក្នុងបលឹងវិញ្ញាណរបស់ប្រជាពលរដ្ឋខ្មែរស្រឡាញ់គណៈបព្វជិជនណាដូច្នេះបើរាជការនៅតែបំផ្លាញតទៅទៀតអាហ្នឹងអត់មានឱកាសទី2ហើយណាដូច្នេះយើងកុំទៅខ្វល់អារឿង EBA ម៉ែវាអីនឹងបាច់ខ្វល់ទៀតទេឲ្យតែយើងខ្លួនឯងទៅហ្នឹងឯងបារម្ភតែខ្លួនឯងយើងចាប់ដើមកុំខ្ជិលចាប់ដើមនាំគ្នាធ្វើការដោយវៀតណាមចាប់ដើមចេះធ្វើការដោយនៅប្រទេសថៃចាកុំខ្ជិលកុំផឹកកុំលេងលបែងស៊ីសងណាផឹងតិចតួចអត់អីទេមកដល់ពីដប់ដើម្បីសុខភាពបើតាកុំផឹកអារបៀបរឿងពីកោខ្លះវាអួតថាអូយយប់មិញវាអស់10កេះអីអញ្ចឹងពីកោអ្នកចង្អុលលំសង្គមអីអញ្ចឹងជប់ទៅមកចាអរគុណសំពីខាងបងពិសេសតាំងដូច3ហីចាអានមួយទៀតប្រតែយើងមានសន្តិភាពហើយមានពួកអាសត្វចង្រៃវាចូលមកកាត់សន្តិភាពក្នុងស្រុកទាំងក្នុងស្រុកទាំងក្រៅស្រុកណាចាសនឹងសូមពីខាងបងជួយថាសមុទ្រដោយសារតែគ្មាននរណាដឹងថាកូនលោកគ្រូនិងអ្នកធ្វើនឹងទូបីខុសក៏នៅតែជាកូនដែរធ្វើនំកពុបនំឡានចាសចាសលោកគ្រូពីខាងបងឆាខ្វៃនំប៉ៅលោកគ្រូតាចប់ឈ្មោះឆាខ្វៃនំប៉ៅចប់តើកូនដូចឈ្មោះណាចាខ្វៃនឹងពឹសពលណាកូនណាគាត់អ្នកធ្វើនំប៉ៅលោកគ្រូគាត់អ្នកលក់នំប៉ៅចាសនៅទូបងអញ្ចឹងអ្ហាចាសបើធ្វើតាមដាក់ផ្លាកចាឯបកុលផ្លាក៣ជ្រុងរបស់យើងចាឲ្យគាត់បើសិនណាជាគាត់ឲ្យលក់ថ្លៃតែប្រើពេញដងអត់ទេពេញដងអត់បានទេណាពេញដងអត់បានទេណាពេញដងឆាអត់បានទេណាខ្លាញ់ជ្រូកល្អបំផុតចាចំហៀវវាទៅខ្លាញ់ជ្រូកល្អបំផុតប៉ុន្តែពី៣ដងចាក់ចោលចាកុំຕົកតោះខ្មៅហ
ហើយឆ្ងាញ់អាចារ្យខ្វាយនឹងឆ្ងាញ់ហ្មងជាតិហើយលក់ថ្លៃលក់តាមតម្លៃប្រេងរបស់យើងចាយកលោកគោ ABC ដាក់ជូន free ចាមកចានឹងសុំមិនទៀតពីខាងបងដល់ណាអូអញ្ចឹងហ៎ចាពីបងឆាខ្វាយនំប៉ាលោកគ្រូតាបកប្រឆាំងប្រទេសណាខ្លះដែលមានកេះលុយដោយបកប្រឆាំងស្រុកខ្មែរដែរអត់លោកគ្រូអត់មានទេមើលថាក់សិនឈិនវត្តក៏អត់ដែលធ្វើអញ្ចឹងទេនៅតែគាត់តស៊ូដើម្បីរបបប្រជាធិបតេយ្យរបស់គាត់ដោយសន្តិគេអត់ធ្វើរបៀបគួរឲ្យចង់ក្អួតចាដល់ដឹងរឿងប៉ិតទៅគួរឲ្យចង់ក្អួតណានឹងគឺពួកអាសំរងស៊ីណាបោកចានឹងឲ្យសុំទៅខមមិនពីខាងប្រិមត្តបើយើងមួយទៀតពីខាងបងឈ្មោះថារៀលភីយ៉ាក៏ថាអរគុណសន្តិភាពសុំលោកគ្រូជួយនិយាយពីសង្គមយើងផងគឺផ្ដើមនិយាយពីប្រព័ន្ធអប់រំចាប់ពីគ្រូមតីឡើងទៅគេមានលទ្ធភាពអស់នឹងទេចាហ្នឹងហើយណាយកអាដែលគេជឿយើងមកផងធានាអត់កដៅទេតោះចាគ្មានឃើញពីអ្នកមានអានេះចាពីខាងបងដណែតចានិយាយពាក្យអក្រក់ម្លេះចាហើយនិយាយឡាយនិយាយក្នុងឡាយទៀតនិយាយពាក្យសត្វអញនេះគឺ talk show បងប្អូនត្រូវយល់នេះគឺប្រកប្រាជគេនិយាយចឹងណាចា talk show ឬប្រកប្រាជដែលឈ្មោះចៃពីដើមឈ្មោះថាណែប្រកប្រាជគ្រប់គ្រឿងនៅប៉ុក99ចាប្រកប្រាជគ្រប់គ្រឿងដែលចាំបានជាមួយកញ្ញា B មានន័យថាវានិយាយគ្នាដូចនៅក្នុងអីចឹងណាវាត្រូវខឹងត្រូវស្លូតត្រូវសារភាសាទៅសុខភាសាតាមដងនឹងប្រិមត្តត្រូវយល់កន្លែងហ្នឹងតែតដឹងដែរថាវាមិនល្អណាតែបើមិននិយាយឲ្យបងប្អូនជេរមកទេវាអត់កត្រាហើយវាអត់បានផលចាបើអាចារ្យនិយាយដោយលោកសង្ឃទេសនាវាអត់កត្រាបានទេចាពួកយើងមិនគូសភាពទេហ្នឹងហើយពួកយើងអត់មានលទ្ធភាពឬគាត់ទេចានឹងសុំមួយទៀតពីខាងប្រិមិត្តរបស់យើងបងឈ្មោះថារៀលភីយ៉ាតដែរគាត់ថាលោកគ្រូអាចារ្យអេពាក់វ៉ែនតាខ្មៅសក់វែងអញ្ចឹងបើជួបតាមផ្លូវខ្ញុំមិនរត់ទៅចម្លែកជីបងចាបាយស្រីមែនស្រីប្រុសហ่ะចាហ្នឹងឯងគាត់ប្រុសគាត់រត់ហើយបើស្រីរត់ចូលអូយយ៉ាប់ចាប់មួយអាចចាប់បានអីណាមួយពីរបីអឺបានអាចចាប់ទុកបានបានហើយមកទៀតមកចាលោកគ្រូសុំខមមិនអត់មានចាលោកគ្រូពីបងអរគុណសុវណ្ណលុយគេជួយសោះទៅនោះទៅគ្រាន់តែអរគុណសន្តិភាពសោះទៅនោះទៅអត់ FA នៅតែមានសន្តិភាពស្អីចាអឺម្ដងទៀតមកក่อนចាលោកគ្រូពីបងអូធ្វើយល់ម្ដងទៀតប៉ុណ្ណឹងយឺតតិចយឺតតិចចាលោកគ្រូពីបងខុនសុវណ្ណឲ្យលុយគេជួយសោះទៅនោះទៅគ្រាន់តែអរគុណសន្តិភាពសោះទៅនោះទៅអត់ FA ក៏នៅតែមានសន្តិភាពចាខ្ញុំសូមប្រែម្ដងទៀតលោកគ្រូភាសាខ្ញុំស្លេងខ្ញុំចាហ្នឹងហើយបងខុនសវឿនចាស្លេងគាត់អាឈ្មោះគាត់បន្តមកគាត់ថាលុយគេជួយសោះទៅនោះទៅគ្រាន់តែអគុណសន្តិភាពសោះទៅនោះទៅអត់ ABA នៅមានសន្តិភាពអត់ដឹងណាអត់យល់ដែរគាត់ចង់ជេរចង់អត់ដឹងជេរយើងអារត់ជេរយើងដឹងតែចង់ក្រោយគាត់ថាទៅបីអត់ ABA អត់ណាអត់ ABA អត់ទៅយើងមានសន្តិភាពអាហ្នឹងកំណត់របស់យើងប៉ុន្តែអាមុននេះតើបានណាគេចង់មានសន្តិភាពសោះតើនេះតើអានឹងមិនជា ABC តែគាត់និយាយពួកប្រឆាំងគេប្រឆាំងដឹងលោកគ្រូអត់ខាងប្រឆាំងគេតើដែរប្រឆាំងគេចៃអត់តើទេណាចៃអត់តើទេចៃប្រាប់ថាអុចត្រូវហ្មងអានេះអុចត្រូវហ្មងគឺវាអុចរបៀបអត់បខំបាទចាគឺទូទាំងប្រទេសគឺអត់បខំមកជិះនេះមិនមែនយុទ្ធសាស្ត្ររបស់នយោបាយណាទេមែននេះណាចាខ្ញុំច្រឡំណាអ្នកហ៊ុនសែនក៏គាត់និយាយរីរីរបស់គាត់ក្នុងឆ្នាំ2020ហ្នឹងឯងស្រាប់តែគាត់និយាយចប់ស្រាប់តែវាបដោយផ្លឹកចេះប្រែយ៉ាងយល់ទេចាហើយបានគាត់បកមកនិយាយម្ដងទៀតអឺឃើញវាអុចទៅវាឆេះយល់ទេយល់ទេហើយដាក់ចាអេទើនឹងទើថាវាជាឱកាសរបស់គណៈបព្វជិជនដែលកំពុងតឡាងកោតហើយបើសិនណាកំចាត់អពុរិឆាអាក្រក់ចេញឲ្យបានពិតប្រាកដមែនតើដោយតែចាលើកឧទាហរណ៍រឿងកំពង់សោមរឿងដាំដាំឈើរឿងអីអស់ហ្នឹងបើកំចាត់ពួកអស់ហ្នឹងបានសិង្ហបុរីសិង្ហបុរីបាច់ ABA ABA ទេ
អត់វាអត់ទៅអឺបាទចាសម្រាប់អូ59លោកគ្រូស្រីពៅចាអរគុណលោកគ្រូយើងជួបគ្នាម៉ោងក្រោយជាបន្តទៀតចាប្រិមមនស័ព្ទយើងសុំពេលអនុញ្ញាតសម្រាប់ហើយយើងសម្រាប់នេះគឺសូមធ្វើការសរុបនៅព័ត៌មានតែម្ដងសម្រាប់ម៉ោង6ម៉ោង7នេះយើងទទួលបានការបឋមពីកុងហ្វ្លុងមកសារតាដកហ្វ្រាំងបេបេនឹងដីលោកមហា9ចាព័ត៌មានដែលលោកគ្រូលើកឡើងមកនិយាយគឺពាក់ព័ន្ធនឹងរឿងដែលយើងកំពុងតែឈឺធ្មេញនិងរាគស៊ីធ្មេញមែនដែរឬទេប៉ះសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាមកធ្មេញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថាមកធ្មេញមកជូឡាសម្រាប់ដាក់ឧស្សាហកម្មបរាមធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឧស្សាហកម្មបរាមជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមមិនចាញ់ធ្មេញរាគស៊ីធ្មេញឈឺធ្មេញធំខ្លួនមាត់និងធ្វើឲ្យធ្មេញសបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 816 671 070 85 50 80 097 98 733 មានថាមកធ្មេញមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាវិញ្ញាបនបត្រខ້ອຍក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ2020ដ៏អស្ចារ្យនៅលើទឹកដីនៃរមណីយដ្ឋានតំណាក់តំរៃសម្រាប់ចាប់ផ្ដើមលក់ពីថ្ងៃនេះតម្លៃ $65 $75និង $85ជាមួយម្ហូបអាហារសម្បូរបែបជើងភ្នំតង់អបដោយព្រៃជុំវិញនៃជើងភ្នំគិរីរម្យការរាប់ខ້ອຍក្រោយនិងរួមកំសាន្តជាមួយតារាចម្រៀងខ្មែរនិងក្រុមតន្ត្រីអន្តរជាតិចាប់ពីម៉ោង7យប់ដល់ម៉ោង12:30រំលងអាធ្រាត្រអ្នកតំណងពេញសបត012 77 77 89 070 99 83 33វិញ្ញាបនបត្រខ້ອຍក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ2020